ចាស់ហើយអញ្ចឹងណាបងប្អូនហើយមួយទៀតបងស្រីគាត់ចង់មក support ហើយបាយអញ្ចឹងណាចាំអរគុណច្រើននៅមក support ចាមកជួយទិញខ្លះចាំហើយណាមួយគឺមានខ្ញុំមិនសូវហត់អញ្ចឹងណាចាយកទៅគឺប្រលាក់ឲ្យវាសៃមិនដែរឲ្យវាជួយដែរមកជួយដែរតែអូខេឥឡូវនឹងចាំតាមដានជាមួយអ្នកខ្ញុំទាំងអស់គ្នានឹងយកលងមកដឹកក្មេងៗតែចាអូខេតោះចាប់តើចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់ហាងបាយពិសិដ្ឋកេសីហើយឥឡូវហ្នឹងគឺដាក់មកលម្អមកសិននៅមកលម្អទៀតបងប្អូនចាឥឡូវហ្នឹងគឺណាស់នឹងអង្គុយចាំត្រៀបត្រាហ្មងនេះថ្ងៃហ្នឹងគេឡើងតុកឡើងហាងហ៎ចានេះសត្វតាភៀវកេតយុសហេឡូស៊ីណេកូនហេឡូមួយហេឡូមើលកូនហេឡូចានេះចាហាងអ hello មើលកូន hello hello មួយមើល hello អូមកចង់ញ៉ាំអីគេឥឡូវញ៉ាំអីគេដឹងហ៎ដឹងហ៎តោះអើតែអើគួយតកតអើតគេក្រៅកទេវិញអីកូន hello កេសី hello និយាយទៅថ្ងៃនេះសប្បាយចិត្តណាស់ដល់សាមកស្រីបានសុខផងចាំមកលុយខ្លះយ៉ាងណាលោកអត់តន់ដាច់លោករហូតចានេះគឺហាងបាយពិសិដ្ឋកេសីចាហើយឥឡូវនេះគឺយើងនៅមួយជើងទៀតបងប្អូនមិនដឹងមួយជើងឬក៏ពីរជើងទៀតទេនៅក្មេងៗច្រើនដែរចាឥឡូវនេះចាំតិចទៀតចាំចាប់ដើមរៀបឲ្យគាត់អង្គុយហ្មងចាឲ្យជុំគ្នាចានេះបងប្អូនផ្លាក់មួយទៀតពិសិដ្ឋកេសីនេះចាយើងមានបាយសាច់បាញ់ហ້ອຍបាញ់ស្រងគុយទាវកាត់ម្ហូបកំងនិងកាហ្វេភេសជ្ជៈចាហើយនេះគឺជាផ្លូវល្បឿនលឿននៅកាត់មុខផ្ទះបងប្អូននេះខ្ញុំកន្លែងបងប្អូននេះខ្ញុំនោះតែម្ដងបងប្អូននេះចាឧបត្ថម្ភភេជ្ជៈចាឥឡូវខ្ញុំមានបាយពូឧបត្ថម្ភភេជ្ជៈចាអូខេតិចទៀតឲ្យក្មេងៗត្រូវមានភេជ្ជៈញ៉ាំដែរបងប្អូនគឺខ្ញុំកម្រងថាទិញដែរតែឥឡូវពូចាពូគាត់ឧបត្ថម្ភភេជ្ជៈហើយចាបូកាពីកេះចាបងប្អូនឥឡូវនេះគេសីគាត់ចាប់ដើមរៀបបាយឯណាចាឥឡូវយើងថតគេសីរៀបបាយហ្មងយើងគូបាយដាក់មួយចានមួយចានហើយយើងនឹងហែកមាន់ដាក់បងប្អូនចានេះគឺមាន់យើងស្ងោរបានឆ្អិនល្អមែនតើបងប្អូននេះចាបាយក្តៅក្តៅហុយហុយចាសម្រាប់បាយក្តៅក្តៅហុយហុយមេមេតូចតូចយើងគូនឹងហើយដាក់ចានចូលនេះយើងធំធំហើយយើងអាចថែមបាយបានចាចាំ
nè khi em bán riêng trong rồi rồi hai mình chặt làm lược chuột khoảng thời gian nhỏ á.